記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也再知我，像當初。ឥឡូវដឹងហើយថាខ្ញុំពិតជាស្រឡាញ់នាងខ្ញុំថាឯងទៅពីអ្នកស្គាល់គ្នាទៅនៅលើក្រែប៉ុណ្ណោះអ្វីតាក់ទងនឹងនាងមិនក៏ឯងមិនដឹងខ្ញុំត្រូវប្រាប់នាងឲ្យដឹងថាលោកកំពុងក្បត់នាងឥឡូវខ្ញុំតាក់ទងអេត្រៀនទៅលោកមកសារភាពប្រាប់ខ្ញុំកុំធ្វើឲ្យទំនាក់ទំនងពួកយើងទៅជាស្មុគស្មាញអីបានទេខ្ញុំដឹងគ្រប់គ្នាល្អនឹងខ្ញុំឃើញខ្ញុំម៉ាមកពេលជួបគេមិនបាច់ទេខ្ញុំជាឡានក្រុងទៅវិញក៏បានដែរខ្ញុំត្រូវទៅហើយបាយបាយបើស្រីមុតស្រួចមិនប្រកាន់ទីខ្ញុំចង់ធ្វើមិត្តជាមួយនាងម្ដងទៀតទុកពេលគ្នាសិនទៅខ្ញុំជឿថាអ្នកទៅពីអាចធ្វើបានសំតើដំបងខ្ញុំចង់ផ្ទេឬខ្ញុំចង់ឈប់ឬក៏មិនចង់ឈប់ឥឡូវខ្ញុំចង់ផ្ទេទៀតធ្វើឲ្យម្ដាមនឹងលោកលោឈឺក្បាលវិលមកព្រោះតែខ្ញុំមករួមក្រុមបារម្ភពីខ្ញុំយ៉ាងនេះខ្ញុំយល់ថាខ្លួនឯងអត់បានការស្រីមុតស្រួញនៅចាំហេតុអីខ្ញុំឲ្យនាងចូល SCB ទេខ្ញុំចាំខ្ញុំធ្វើម្ដាមនឹកឃើញខ្លួនឯងពីមុនម្ដាមថាខ្ញុំមានភាពរីករាយចិត្តល្អនិងមានមហិច្ឆតាធ្វើអ្វីៗមិនគិតដល់ផលលំបាកថ្ងៃមុខមិនស្មានថានាងមិនត្រឹមតែដូចក្នុងការងារតែក៏ដូចក្នុងរឿងស្នេហាដែរ Gordon ប្រាប់ខ្ញុំពីរឿងកើតឡើងទាំងអស់ហើយយើងគ្រប់គ្នាសុទ្ធតែជាមនុស្សមានអារម្មណ៍ពេលពេញចិត្តអ្វីមួយពួកយើងដាក់ចិត្តស្រឡាញ់អស់ពីបេះដូងមនុស្សដូចជាពួកយើងព្រមលិខិតកំណត់ថាស្រឡាញ់គេច្រើនឈឺចាប់វិញក៏ច្រើនកាលនោះខ្ញុំលាឈប់3ដងស្នើសុំផ្ទេរអស់6ដងខ្ញុំបដូរចិត្តចុះឡើងច្រើនជាងនាងទៀតម៉ាដាមធ្លាប់ខូចចិត្តដល់ថ្នាក់នោះឯងខ្ញុំមានស្នេហា4ដងឯណោះកាលនោះខ្ញុំឈឺចិត្តប៊ីតែនឹងស្លាប់ល្អហើយដែលនាងនៅសើចបានខ្ញុំមិនចង់ឲ្យនាងបោះបង់ខ្លួនឯងរួមទាំងក្តីសម័យបើនាងចង់ឈប់ខ្ញុំមិនអនុញ្ញាតទេតែបើនាងចង់ផ្ទេរខ្ញុំគ្រប់គ្រងខ្ញុំជឿថាចង់ព្យាបាលផ្លូវចិត្តត្រូវការបដូរបរិយាកាសម៉ាដាមគូអរគុណណាស់ផ្នែកទំនាក់ទំនងសាធារណៈមានកន្លែងទំនេរខ្ញុំនិយាយនឹងប្រធានមកហើយគ្មានបញ្ហាទេបងហើយការងាររួមចាំតារីការកតបកិញ្ញ Yes ម៉ាដាមនាងជាស្រីមុតស្រួញនាងនឹងបានប្រសើរឆាប់ឆាំ SCB រងចាំនាងជានិញខ្ញុំនឹងខំអស់លទ្ធភាពមនុស្សដែលមានអារម្មណ៍ច្បាស់ជាមានទឹកចិត្តល្អមនុស្សចិត្តល្អនឹងទទួលបានការតបស្នងល្អនៅផ្នែកទំនាក់ទំនងសាធារណៈនាងនឹងចាប់ផ្ដើមជាថ្មីបំភ្លេចរឿងមិនសប្បាយចិត្តពីមុនអោបកសោបអ្នកដែលស្រឡាញ់យើងអរគុណម៉ាដាមសុំទោសមិនចាំបាច់សុំទោសទេខ្ញុំឲ្យលឿនពេកឯងមិនមកជិតឡើយកំពុងសរសេរអីកំពុងសរសេរកាតឲ្យស្រីមុតស្រួចខែក្រោយនេះនឹងត្រូវផ្ទេរទៅទំនាក់ទំនងសាធារណៈហេតុអីទៅខ្ញុំថៃដឹងហើយពេលនោះឃើញនាងនៅ SCB វិញស្មានតែនាងលែងអីហើយនាងក៏ព្យាយាមទ្រាំដែរតែយ៉ាងណាក៏ធ្វើមិនបានមិនដឹងថាបេះដូងនាងឈឺចាប់ប៉ុណ្ណាទេឬឯងធ្វើនាងឈឺចាប់ខ្លាំងទេឥឡូវខ្ញុំគួរធ្វើយ៉ាងម៉េចពេលជប់នាងត្រូវតែបាយចេញ
ខ្ញុំនិយាយមែននាងទីចេញគឺដោយសារតែមិនចង់ជួបឯងដើម្បីប្រយោជន៍ទាំងសងខាងទុកពេលគ្នាខ្លះទៅ រក្សាចិត្តនិងមហិច្ឆតារក្សាភាពជាស្រីមុតស្រួចចេះបត់បានពេលមានបញ្ហាអូមានពាក្យខ្លះសរសេរមិនត្រូវទេមើលទៅមើលមួយនេះគឺភេស៊ីអ្នកសរសេរត្រូវតើពេលមានបញ្ហាយើងត្រូវចេះបត់បែនចានណាសរសេរថាបើញ៉ាំហត់ផតឲ្យបបួលផងហើយច្បាស់ជាប៉ិនហើយគាត់ឈ្មោះប៉ិនហើយការខ្ញុំបដូរសាលារៀន មករួមថ្នាក់ខ្ញុំក៏សរសេរកាត់ឲ្យខ្ញុំមួយដែរខ្ញុំទៅយកមីងមើលមិនបាច់ទេមីងមើលរួចហើយអញ្ចឹងចាំខ្ញុំជួយបត់កៅអៅមីងមិនបាច់ទេអាស៊ីអញចាំមិននឹងធ្វើរឹកពេលចម្លែកមានអីចង់និយាយទេគ្មានទេមីងសំណាងណាស់មិនចង់ធ្វើការនៅ SCB ក៏អាចផ្ទេរចេញបានហើយខ្ញុំចង់រៀននៅសាលាផ្សារផ្លែឈើយ៉ាងម៉េចគេធ្វើបាបឯងទៀតហើយត្រូវខ្ញុំវេលើកមុនឥឡូវក៏លែងហ៊ានហើយ តែមករួមថ្នាក់ខ្ញុំចាប់ណាចេះតែមើងងាយខ្ញុំមិនចូលចិត្តពួកគេហើយខ្ញុំនឹកការនៅរៀននៅសាលាផ្លែឈើណាអាស៊ីអញដឹងទេមីងត្រូវផ្ទេរព្រោះតែអត់បានការតែអញខុសគ្នាអញជាក្មេងឆ្លាតពេលជួបការលំបាកត្រូវក្លាហានប្រឈមមិនមែនរត់ទេម្យ៉ាងទៀតវិនសជាសាលាល្អសិនតែមានឱកាសរៀនមហាវិទ្យាល័យអញត្រូវតែខំប្រឹងកុំធ្វើឲ្យប៉ាម៉ាក់ខកចិត្ត តែការប្រឡង midterm លើកមុនលទ្ធផលបានមកជាប់ទាំងពីរលើកហើយស្អែកគេចាយសិលឹកកិច្ចការចុងក្រោយហើយតាមពិតឯងធ្វើចម្លែកព្រោះបារម្ភរឿងសិលឹកកិច្ចការថ្ងៃស្អែកក្មេងល្ងងនេះមិនដឹងថាពេលខែនេះឯងខំប្រឹងសូត្រមេរៀនណាឯងខំប្រឹងយ៉ាងនេះច្បាស់ជាលទ្ធផលល្អខ្ញុំខំអស់ពីសមត្ថភាពខ្ញុំមិនចង់ឲ្យក្មេងអស់នោះមើលងាយក្មេងយកមកទេឯងខំអស់ពីសមត្ថភាពល្អហើយខ្ញុំខ្លាចមានការថ្លោះថ្លៃ មនុស្សធ្វើល្អច្បាស់ជាបានល្អគ្មានការថ្លោះថ្លៃទេឃើញឯផឹកទឹកពេញប៉ោះចង់ទៅនោមយ៉ាងមិនចេះ បងចាំមិនហ្នឹងមុនចេញមកឃើញចូលបន្ទប់ទឹកម្ដងហើយនេះមិនទាន់បាន10នាទីផង មកពីយប់មិញញ៉ាំអាលឹកច្រើនពេក បើថាភ័យក៏ថាទៅបងមិនទាំងដាច់ចិត្តទៅហាងផង ហើយចុះអូនមិនចេះភ័យទេអីឃើញសូត្រធម៌ប្រម៉ែគួនអ៊ីនតាមពីយប់ កុំខ្វល់រឿងខ្ញុំ ប៉ាម៉ាក់កុំភ័យពេកមើល ប៉ាម៉ាក់មិនដែរភ័យទេទៅរៀនមិនដើម្បីបន្ទុកខ្ពស់ឲ្យកូនមានការរីកចម្រើនល្អហើយ មិនក៏បងបង្រៀនកូនរបៀបនេះកូនស៊ីភាពភ័យខ្លាចជំរុញកម្លាំងឲ្យមានភាពដំណើរការទោះជាលើកនេះកូនធ្វើមិនបានលើកក្រោយច្បាស់ជាធ្វើបាន អ្នកគ្រូលីច្បាស់ហើយថានេះជាលទ្ធផលត្រឹមត្រូវ អ្នកស្រីខ្ញុំពិនិត្យច្បាស់ហើយនេះជាលទ្ធផលត្រឹមត្រូវអ្នកគ្រូចាប់ផ្ដើមហើយណាស៊ីជេស៊ី បងកូនយើងមកហើយ លទ្ធផលយ៉ាងម៉េចទៅហើយ ខ្ញុំបានចំណាំសិស្សទាំងអស់លេខ1 និយាយឲ្យច្បាស់មើល ខ្ញុំបានលេខ1ចំណាំសិស្សទាំងអស់ កូនយើងបានលេខ1ពិតមែន ហើយកូនបានខ្លាចណាស់ កូនឆ្លាតកូនឆ្លាតមែនហើយលោកប្តី កូនយើងបានលេខ1ហើយកូនយើងបានលេខ1 លេខ1ក្នុងចំណោមសិស្សទាំងអស់ ស្វាគមន៍អ្នកនាងដែលបានចូលទាំងថវិកានិងកម្លាំងនិងបានចុះទៅទីតាំងផ្ទាល់ទៀតជូនអ្នកនាងមកកែដើម្បីអបអរ សមាគមសប្បុរសធម៌អ្នកនាងធ្វើច្រើនជាងនឹងទៀតលេខ1ក្នុងចំនួនថវិកាខ្ញុំអបអរអ្នកនាងទៅត្រៃ អរគុណ
អេត្រូវហើយអ្នកនាងមានត្រូវតែលំហែណាដែរទេ ខ្ញុំក៏ចង់ដែរតែចិត្តផ្លាស់កន្លែងថ្មីត្រូវនៅមើលគេតុបតែងអូហ្វីមិនទាន់អាចដើរបានទេចុះអ្នកនាង ខ្ញុំកម្រងចង់ទៅមីឡាន បើអញ្ចឹងទៅលេងផាម៉ាផង អូសាច់ហែមនៅផាម៉ាខ្ញុំមិនសូវចំណូលទេ ក្រៅពីសាច់ហែមឈីសនៅផាម៉ាក៏ល្បីដែររាល់ពេលខ្ញុំទៅលេងមីឡានតែងតែឆ្លៀតទៅផាម៉ាដើម្បីញ៉ាំឈីសត្រូវតែទៅសាំង ខ្ញុំក៏ចូលចិត្តឈីសដែរ ឈីនោះហៅថាអាយ៉ាខ្ញុំភ្លេចឈ្មោះបាត់ទៅហើយ ផាមីជីអាណូរេកជីអាណូ អូត្រូវហើយផាមីជីអាណូរ៉េកជីអាណូអរគុណហើយ សុំទៅផងខ្ញុំចូលចិត្តញ៉ាំឈីសផាមីជីអាណូរេកជីអាណូចៃដន្យបានលឺអ្នកទាំងពីរនិយាយមិនលូកមាត់មិនបាន ខ្ញុំចេះដឹងពេចឬអត់ មិននឹងអាចទៅរីករាយដែលបានជួប រីករាយដែលបានជួប រីកដែលបានជួប តាមចាំនាងគឺបូវីអ្នកនាងឆាយប៉ៅអ៊ី អូហើយបូវីបានហើយអ្នកស្រីឈីវអ្នកស្រីជីងសួ អ្នក ស្ ស្រី ដី ឈីវអ្នកស្រីជីង ខ្ញុំទៅមកពីអាមេរិកមួយឆ្នាំពីរមិនស្មានថាអ្នកទាំងពីរស្គាល់សោះ គ្រួសារល្បីចំនួនទី2ទាំងស្អាតមានចំណេះអ្នកនាងតូចនៃមីវួយកោគ្រប់អ្នកណាមិនស្គាល់ គ្រាន់ជារឿងអ្នកកសែតបណ្ឌិតឡើងមិនដល់ម្លឹងទេ មានអ្នកនាងដឹកនាំកិច្ចការសប្បុរសនៅមីវួយកៅល្អណាស់ សូមកុំនិយាយអញ្ចឹងអីតាមពិនខ្ញុំមិនសូវបានជួយអីលោកប៉ាទេបានតែចូលរួមការងារសប្បុរសធម៌ប៉ុណ្ណឹង ការងារសប្បុរសក៏មិនងាយធ្វើដែរសង្ឃឹមថាសមាគមខ្ញុំមានឱកាសសហការជាមួយអ្នកនាងអ្នកស្រី ល្អណាស់ប្រកាសជាមាន អឺ អើត្រូវហើយអ្នកជាម្ដាយមីង Kingsley មែនទេ ស្គាល់ Kingsley ដែរ អមិនមែនទេគ្រាន់តែពេលខ្ញុំរៀននៅអាមេរិកឃើញគេឡើងនិយាយខ្ញុំស្ញប់ស្ញែងគេណាស់ បើមានឱកាសចាំណែនាំឲ្យស្ ល្អ គាល់ អញ្ចឹងចាំតាក់ទងគ្នា បា ទេ នមិនអីទេបាយ យ៉ាងម៉េចគេអត់មកបាយល្ងាចនៅផ្ទះទៀតហើយហ៎ គេផ្ដាំឲ្យចាប់ម្ហូបទៅ បានន័យថាគេគ្មានណាត់ ពេល ហើយ ខ្លះចង់ឲ្យគេចេញក្រៅជួបមិត្តភ័ក្តិណាប្រសើរជាងពួននៅក្នុងបន្ទប់ពិសោធន៍រវល់តែស្រាវជ្រាវមិនចេះចប់ បងមិនចង់ឲ្យ Kingsley ពួនក្នុងបន្ទប់ពិសោធន៍តែអ្នកបងខ្លាច Kingsley ចេញក្រៅជួបស្រីម្នាក់ អេ នោះ ប្រាប់ទៅចុះណានៅពេលឮ Kingsley ថានៅកៅឡុងក្នុងចិត្តខ្ញុំមិនស្រួលទេខ្លាចស្រីយកមកទីនោះជួបកូនប្រុសខ្ញុំទៀត តែបើ Kingsley មានគោលដៅថ្មីដែលល្អជាងស្រីនៅយើងមកទីរាប់ពាន់ដងពួកបងលែងបារម្ភទៀតហើយ អេអញមានអ្នកណែនាំមេ នាងល្អនៅលើល្អ ណែតើជាណាទៀតហើយ បូវីឆាយ នាងជាកូនស្រីច្បងនៃសម្ព័ន្ធមីវួយកៅហ៎ អេឮថានាងទៅរៀនចប់ពីអាមេរិកកាលពីឆ្នាំមុនឥឡូវមកស្នងជំនួយគ្រួសារហើយថ្មីនេះកំពុងធ្វើសប្បុរសធម៌ឲ្យសម្ព័ន្ធមីវួយកៅស្អាតហើយឆ្លាតទៀតបានទាំងព្រម មែនហើយ យប់មិញខ្ញុំបានជួបនាងជជែកយ៉ាងរីករាយនាងថា Kingsley បានឡើងនិយាយនៅសាលានាងនៅឯអាមេរិកនាងថាស្ញប់ស្ញែងគេណាស់ ពិតមែនហ៎ អឺ Kingsley ទៅទាំងអង់គ្លេសនិងអាមេរិកចៃដន្យបូវីបានជួបគេនៅអាមេរិកនេះគឺជានិស្ស័យច្បាស់ណាស់ ខ្ញុំមិនហ៊ានថានេះជានិស្ស័យទេតែបើមានអ្នកជួយជំរុញពួកគេច្បាស់ជាអាចទៅរួចទុកចិត្តលើខ្ញុំចុះ អធិស្ឋានឥឡូវមីងជឺ សុំទោសទៅបន្ទប់ទឹកមិញមានគេអ្នកខលមកតម្រូវឲ្យមីងទៅអូហ្វីសថ្មីជាបន្ទាន់ផ្ដាំសុំទោសបូវីជំនួសមីងផងណា បាទមិនអីទេប៉ុណ្ណឹងចុះ អូខេបាយបាយ មីងជឺខលមកប្រាប់ថាគាត់មានការត្រូវទៅអូហ្វីសជាបន្ទាន់គាត់ផ្ដាំឲ្យសុំទោសនៅនាងផង ខ្ញុំទេត្រូវសុំទោសខ្ញុំប្រាប់គាត់ថាខ្ញុំចង់ជួបលោកនិងឲ្យគាត់ជួយណាត់លោកមើលទៅខ្ញុំរំខានគាត់ធ្វើការហើយ នៅនាងមិនខុសទេឬមីងជឺនិយាយថានាងទៅស្ដាប់ខ្ញុំនិយាយ ត្រូវហើយកាលនោះខ្ញុំរៀនជំនួយនៅ Princeton ខ្ញុំបានទៅមើលលោក2ឆ្នាំមុនខ្ញុំយល់ថាគួរឲ្យចាប់អារម្មណ៍គួរនិយាយថាម៉េចទេសាមញ្ញនឹងងាយយល់ខ្ញុំមិនពូកែវិទ្យាសាស្ត្រតែអាចស្ដាប់លោកយល់និងគិតថាវាគួរឲ្យអាចចាប់អារម្មណ៍ខ្ញុំគិតថាលោកពិតជាឆ្លាត អ ណា រ ស់ គុណត្រូវហើយអ្នកនាងរៀនជំនួញហើយមិនក៏ទៅស្ដាប់ខ្ញុំនិយាយ តាមពិនខ្ញុំគ្មានចំណូលចិត្តរៀនផ្នែកជំនួញទេតែដោយសារតែត្រូវមកហុងកុងជួយការងារប៉ាទើបរៀនជំនាញនេះទៅកាលនោះខ្ញុំធុញទ្រាន់នឹងរៀនពេកមិត្តម្នាក់នាំខ្ញុំទៅស្ដាប់សន្ទរកថាខ្ញុំក៏ទៅ មានរឿងអីត្រូវអស់សំណើចហ៎ តាមពិនគ្រប់គ្នានៅមហាវិទ្យាល័យនិយាយថាលោកសង្ហានណាស់ពួកគេថាលោកដូច John Wing ដូច្នេះទៅពួកយើងទៅមើលឲ្យដឹង ធ្វើឲ្យនាងខកចិត្តហើយ លោកនឹងគាន់សង្ហាម្យ៉ាងម្នាក់ទេ អរគុណ កាលនោះខ្ញុំរៀនខកចិត្តបន្តិចដែរនឹងចង់សួរលោកប្រមាណសំណួរតែខ្ញុំគ្មានឱកាសសួរសោះខ្ញុំស្គាល់មិត្តម្នាក់ដែលរៀននៅផ្នែករូបវិទ្យាគេថាបបួលលោកញ៉ាំបាយថ្ងៃគិតថាសុំបានគេតដែរហើយ តែខ្ញុំត្រូវត្រឡប់ទៅ Cambridge បន្ទាន់ អឺហឺ សុំទោសកាលនោះអ្នកនាង
ចង់សួរខ្ញុំពីរឿងអី កុំសាច់អីសោះណាតាមពិតទៅកាលខ្ញុំនៅតូចខ្ញុំមើលរឿងមួយចំណងជើងត្រឡប់ទៅអនាគតខ្ញុំក៏ចាប់អារម្មណ៍ការឆ្លងពេលវេលាលោកគិតថាមនុស្សអាចឆ្លងពេលវេលាទៅអតីតកាលឬអនាគតបានទេ បើសិនជាអាចខ្ញុំចង់បង្កើតម៉ាស៊ីនមួយដែលអាចលុបការចងចាំខ្ញុំចង់ឲ្យនាងចងចាំតែរឿងល្អៗខ្ញុំចង់ឲ្យនាងរីករាយរហូត សំទោសសំណួរខ្ញុំដូចជាកូនក្មេងពេកទេ អត់ទេខ្ញុំស្រាប់តែនឹកឃើញមិត្តខ្ញុំម្នាក់ធ្លាប់សួរសំណួរស្តៀងនេះគេឆ្ងល់ថាតើអាចបង្កើតម៉ាស៊ីនពេលវេលាបានឬអត់ អញ្ចឹងបានលោកអាចបង្កើតម៉ាស៊ីនពេលវេលាចង់ទៅអតីតកាលឬក៏ទៅអនាគតកាល បើអាចខ្ញុំចង់ទៅអតីតកាល ហេតុអីទៅ ខ្ញុំគិតថាអនាគតជាអាចកំបាំងដែលត្រូវបើកមើលមុនមិនល្អទេ សំជាអ្នកវិទ្យាសាស្ត្រមែនថ្ងៃអនាគតពឹងលើពួកលោកហើយដូចនេះខ្ញុំនឹងគ្រប់គ្រងពេញទំហឹងលើការអភិវឌ្ឍវិទ្យាសាស្ត្រ សង្ឃឹមថាម្ចាស់សមាគមសប្បុរសទាំងអស់ខ្វាយខ្វល់ដូចអ្នកនាង ខ្ញុំកំពុងគិតថាហេតុអីពួកយើងមិនសាកចែករំលែកមូលនិធិខ្លះទៅសាកលវិទ្យាល័យលោកទៅដូចជាការផ្ដល់អាហារូបករណ៍ផ្នែករូបវិទ្យាឧបត្ថម្ភហិរញ្ញវត្ថុដល់អនាគតអ្នកវិទ្យាសាស្ត្រ ជួបមុខអនាគតអ្នកវិទ្យាសាស្ត្រអរគុណអ្នកនាង អរគុណសម្រាប់ការខំប្រឹងប៉ាគ្រប់គ្នាញ៉ាំតែ អរគុណលោកលោចង់កំងអីខ្ញុំទៅទិញឲ្យ ចាវ៉េនឌីមើលទៅដូចជាញ៉ាំរួចហើយ ហើយលោកលោជាអ្នកប៉ាទៅហើយមិនញ៉ាំដូចជាមិនគួរខ្ញុំចង់ញ៉ាំទឹកសណ្តែកក្រហមចុះពួកលោ ខ្ញុំយកកាហ្វេចុះ ខ្ញុំដូចគ្នាខ្ញុំយកតែតកកក្រូចឆ្មាអាពិនយកក្រូច មិន ឆ្មា ចង់ញ៉ាំអីទេឯងនំប៉័ងម្នាស់ឆ្ងាញ់ណាស់ណា ចាទិញញ៉ាំខ្លួនឯងទៅ អញ្ចឹងក៏បាន អរគុណ អរ ណា គុណលោកនាយ អរគុណហើយចាវ៉េនឌីនេះពិតជាញ៉ាំច្រើនមែនទែនហើយញ៉ាំលឿនទៀតផងសង្ឃឹមថាធ្វើការលឿនដែរចុះលើសពីនេះទៀតទៅញ៉ាំបាយថ្ងៃផឹកតែចេញពីធ្វើការក៏លឿនដែរ នាងមកថ្មីត្រូវការពីសម្រាប់ ហើយនឹកស្រីមុតស្រួយដល់ហើយ លោកលោមិត្តភក្តិលោកនីកូលឈ្មោះចិនគឺលីងមានជេមែនទេមែនហើយចាំហិចខ្ញុំលើកថាមានរឿងក្តីមួយស្ត្រីដែលមានឈ្មោះថាលីងមានជេស្រុបផ្សាយរហូតដល់សន្លប់នៅសន្តាគារឥឡូវបញ្ជូនទៅមន្ទីរពេទ្យរកឃើញសម្បត្តិមួយសន្លឹកទំនងជាឈឺចិត្តចង់សម្លាប់លោកនីកូលនៅសន្តាគារ ចៃដន្យពេកដឹង នីកូលព្រិចទូរស័ព្ទអ្នកណាដែរអេត្រីមែនទេកូនដល់មែនទេមានកាយនីកូលណែណាហើយមានរឿងអី អេភ្លើងក្រហមហើយមិនលេងទៀតទេបងបើកឡានភ្លាមទៅ នីកូលណែណាទៅឆ្លាតនឹងខ្ញុំមកនៅឯណាមិនចេះទៅជាមួយលោកទេខ្ញុំបាននឹកដំណឹងមកថាស្ត្រីម្នាក់ឈ្មោះលីងមានជេជាជំធ្វើតគិតខ្ញុំចង់ដឹងថាគេចំណេញហើយណែលោកប៉ូលីសចង់លេខស្អីខ្ញុំទើបតែទម្លាក់នឹងនៅស្ថានីយទូរទស្សន៍ទេបើចង់ច្បាស់ទៅសួរសិនទៅវិញចឹងចង់ចាំមិនដឹងខ្ញុំហើយ ខ្ញុំមើលតែ មិនមែនជាលេខសាច់ទេ កាត់អីអ អាឡូហុយលោកឡូលីនមានជេដែលធ្វើតគិតអាយុ60ឆ្នាំមិនមែននីកូទេអរគុណ គ្រីសអាយល្វងពេក សាច់ទៅពេលនេះជារឿងកំ pl ែងតែពេលនោះខ្ញុំភ័យណាស់ យល់ហើយនេះជាការល្អអន្តើអាយនៅអាចដឹងខ្លួនថាបារម្ភពីនាងប៉ុណ្ណាដែលសំខាន់បំផុតនោះបង្ហាញនីកូលឲ្យឃើញថាប្រុសពីលុតនោះថោកទាបកម្រិតណាត្រូវហើយអាម្នាក់នោះធ្វើការនៅក្រុមហ៊ុនណាយើងទៅញ៉ាយយកស្រីទាំងអស់រួចហើយអស់គំនិតល្អណាស់ ឈប់លេងទៅខ្ញុំបារម្ភថ្ងៃណាមួយនីកូនឹងត្រូវជាចាប់ព្រោះគេហើយគឺធ្វើអត្តគិត គ្មានផ្លូវទេអាយធ្លាប់និយាយប្រាប់ពួកយើងថានាងជាស្រីរឹងមាំខ្លាំងណាស់ឆ្លើយត្រង់មកចំពោះអាយនិងនីកូលជាអ្វីអាយមិនគួរបារម្ភខ្លាំងដល់ម្លឹងនោះទេ នាងលងស្រែងខ្ញុំមុនទេ បញ្ហាត្រង់ឯងមិនអើពើនឹងនាងវិញឥឡូវនេះនាងមានប្រុសថ្មីហើយឯងមកអង្គុយកាទុកបារម្ភនេះបារម្ភនោះមិនគួរអាណិតបន្តិចសោះហេឯងក៏ធ្លាប់សាកល្បងដែរតែនាងមិនឆ្លើយតបនឹងឯងវិញទេបញ្ជាក់ថានាងទៅឆ្ងាយហើយកុំចាំបាច់ខំប្រឹងទៀតអី ហើយដេកត្រូវអត់អញ្ចឹងប្រាមិនតន់អស់ក្បាច់ទេ កុលាបពណ៌សទៀតហើយ សុំទោសជាសិនទុកនៅកន្លែងទទួលភ្ញៀវក៏បានខ្ញុំទៅយកខ្លួនឯង មិនអីទេនាងបានកុលាបពណ៌សមកទៀតហើយមានអារម្មណ៍បន្តិចដែរទេ ឈប់និយាយរលោកហើយ អ
អាឡូ Gordon មីកូលមានកាយ លោកគួរតែឈប់ទិញផ្កាឲ្យខ្ញុំទៀតទេ លើមុនខ្ញុំរំខាននាងយកព័ត៌មានបើខ្ញុំសំទោសនេះជាការសំទោសណា ខ្ញុំលែងខឹងហើយមិនបាច់ទិញផ្កាឲ្យខ្ញុំទៀតទេ ខ្ញុំជល់នឹងធុញដល់បានកលាពណ៌សរត់ខាងចេះចោះស្អែកគួយជើងទៅទិញសុកកលាពណ៌ស Gordon ឬមួយក៏ចាំនិយាយគ្នាទៅអូខេចាំខ្ញុំទៅទទួល Gordon ប៉ុណ្ណឹងចុះណាបាយបាយនីកូលឡើងឡានទៅ ខ្ញុំនៅចាំអេដ្រៀនគេមកដល់ឥឡូវហើយ ខ្ញុំជាអ្នកថាមកទទួលនាងមុន ខ្ញុំមិនបានថាព្រម មិនអីទេថ្ងៃស្អែកត្រង់ចុះ Gordon លោកចង់បានអីឲ្យប្រកប នឹងថាខ្ញុំចង់បានអីយើងនិយាយគ្នាច្បាស់សិនទៅផ្ដល់ការខ្ញុំរងទៀតបានទេ លើកមុនលោកថាចង់នៅធ្វើជាមិត្តនឹងគ្នាបើនៅតែបែបនេះខ្ញុំថាមិនបាច់ធ្វើមិត្តទៀតទេ ខ្ញុំមិនជល់ទេព្រោះខ្ញុំមិនចេះតបសម្បត្តិនាងទើបនាងខឹងនឹងធ្វើបែបនេះដើម្បីចង់ឲ្យខ្ញុំខឹងមែនទេ លោកកាន់តែគួរឲ្យចង់សើច ជួបទៀតហើយនឹងមិនបោះបង់ទេ ឈប់ប៉ុណ្ណាគ្នាទៅ គេចង់ប៉ុណ្ណា លោកប៉ូលីសផ្ដល់ការខ្ញុំម្ដងទៀតទៅខ្ញុំមិនចង់ផ្អាកបានបបោទេ ដឹងដែរថាផ្អាកបានបើកបរអមិនក៏មិនប្រយ័ត្ន នីកូលមិនអីទេ ឈប់លេងដោយកូនក្មេងទៅបានទេ យុទ្ធធនតិចបានទេ ខ្ញុំមិនចង់និយាយជាមួយលោក នីកូលតើជើង លោកសូមបានបើកបរនិងអត្តសញ្ញាណប័ណ្ណ ខ្ញុំមិនបានបើកលើគំនូសលឿងទេ ល្បឿនកំណត់ត្រឹម70គីឡូម៉ែត្រក្នុង1ម៉ោងតែលោកមិញហ្នឹងបើក100គីឡូម៉ែត្រក្នុង1ម៉ោង ទីនេះខ្ញុំចំណាយពេលនៅច្រើនបំផុត ច្រើនជាងនៅផ្ទះទៀតទេ មែនហើយ មិននឹងអាចទេបើខ្ញុំជាប៉ាម៉ាក់លោកច្បាស់ជារអ៊ូស្លាប់មិនខានយើងគួរផ្ដល់ពេលវេលាឲ្យគ្រួសារឲ្យច្រើនម្យ៉ាងម៉ាក់ខ្ញុំស្លាប់តាំងពីក្មេងមានតែប៉ានិងប្អូនប្រុសទើបខ្ញុំចង់ចំណាយពេលវេលាជាមួយពួកគេសុំទោសខ្ញុំនិយាយច្រើនពេក អត់ទេនាងនិយាយត្រូវ កាលនៅតូចប៉ាហៅខ្ញុំថាស្ត្រីមេផ្ទះថាខ្ញុំចេះដឹងគ្រប់រឿងក្នុងផ្ទះក្នុងគំនិតខ្ញុំចង់មើលថែប៉ានិងប្អូនប្រុសជំនួសម៉ាក់ ទើបនាងទៅរៀនជំនួញទាំងដែលខ្លួនមិនបានចូលចិត្តនាងចង់ជួយមើលថែក្រុមហ៊ុនលោកប៉ា នេះជាការអង្កេតអ្នកវិទ្យាសាស្ត្រហើយលោកទីត្រូវហើយមនុស្សសពថ្ងៃដេញតាមចាប់លុយនេះជាការពិតនៅហុងកុងមនុស្សជាច្រើនជ្រើសរើសរៀនជំនួញឯខាងវិទ្យាសាស្ត្រមានតែ 2-3 នាក់តាមពិតទៅខ្ញុំមិនយល់ស្របនឹងរឿងនេះទេយ៉ាងណាខ្ញុំសុខចិត្តជួយលោកប៉ានិងធ្វើសប្បុរសធម៌ ការដែលសំខាន់ឲ្យតែសប្បាយចិត្ត សប្បាយចិត្តព្រោះអាចជួយមនុស្សទីពិសោធន៍រូបវិទ្យាថ្មីនៅ MIT ដាក់ឲ្យប្រើប្រាស់ហើយខ្ញុំអាចឲ្យគេរៀបចំដំណើរការទស្សនកិច្ចមួយពេលបុណ្យណូអែលល្អទេលោកចាប់អារម្មណ៍អត់ខ្ញុំអាចធ្វើជាមគ្គុទ្ទេសក៍ណែនាំឲ្យលោកបាន ក្នុងឱកាសពិសេសអញ្ចឹងនាងមិននៅជាមួយអ្នកជាទីស្រឡាញ់ទេហ៎ ខ្ញុំនេះល្ងងមែនមិនក៏នាំលោកទៅថ្ងៃនោះខ្ញុំគ្មានមិត្តប្រុស
តែលោកក៏ត្រូវកំដរមិត្តស្រី ខ្ញុំគ្មានមិត្តស្រីទេ ចឹងនៅឯនេះ សុំទោសខ្ញុំប្រហែលទៅមិនបានទេនាងរំលឹកខ្ញុំថាឲ្យខ្ញុំនៅជាមួយគ្រួសារឲ្យច្រើន ត្រូវហើយខ្ញុំហៅលោកឲ្យទៅដើរលេងមិនល្អតលតែសោះ មិនចឹងទេតាមពិតទៅខ្ញុំទើបតែបាច់ពីមិត្តស្រីទំនាក់ទំនងខ្ញុំពីមុនស្មុគស្មាញណាស់វារញ៉េរញ៉ៃខ្ញុំគិតនាងខុសទាំងស្រុងនៅចាំនាងសួរខ្ញុំពីដំណើរឆ្លងពេលទេខ្ញុំគិតពីមិត្តស្រីខ្ញុំ លោកថាបើអាចឆ្លងពេលវេលាលោកនឹងទៅអតីតកាលលោកចង់ចាប់ផ្ដើមជាថ្មីជាមួយនាងឯង ខ្ញុំមិនចង់ចាប់ដើមទេខ្ញុំនៅចង់បង្កើតម៉ាស៊ីនពេលវេលាដើម្បីលុបចោលនៅរឿងមិនសប្បាយចិត្តទាំងអស់ខ្ញុំយល់ថាខ្ញុំធ្វើបាបក្មេងស្រីល្អម្នាក់អញ្ចឹងហើយខ្ញុំមិនទាន់ត្រៀមខ្លួនទទួលយកទំនាក់ទំនងថ្មីទេ ខ្ញុំយល់ហើយយ៉ាងម៉េចចង់នាំខ្ញុំទៅមើលកន្លែងណាបន្ត នៅបណ្ណាល័យតែទីនេះខ្ញុំរៀបរាប់ឲ្យនេះច្បាស់ហើយនៅ បើខ្ញុំនិយាយថាខ្ញុំយល់អស់ហើយតើលោកចង់គិតថ្លៃសេវា នាងបរិច្ចាគទឹកប្រាក់ទៅផ្នែករូបវិទ្យាជាអាហារូបករណ៍សិស្សហើយសិស្សបងថ្លៃសាលាឲ្យខ្ញុំបើគិតទៅខ្ញុំគិតថ្លៃសេវាអ្នកនាងរួចហើយ នាងឲ្យគេយកឈីផាមីជីអាណូរែកជីអាណូឲ្យខ្ញុំមិនដឹងអរគុណយ៉ាងម៉េចទេ មិនបាច់គួរសមទេសម្រាប់ខ្ញុំត្រឹមផ្ញើពីផាម៉ាមិនពិបាកទេទុកថាជាការអបអរអ្នកស្រីឡើងអอฟហ្វិសថ្មីទៅចាស់សំខាន់ឲ្យតែអ្នកស្រីចូលចិន ចិត្តល្អដល់ហើយទាំងស្រស់ស្អាតមានរសនិយមនិងគិតគូរល្អទៀតសំខាន់មានទឹកចិនត្រូវហើយចាប់អារម្មណ៍ធ្វើប្រធានគ្រប់គ្រងសមាគមសប្បុរសធម៌ចិនអន សមត្ថភាពខ្ញុំធ្វើបានដែរ ឲ្យទៅយល់ព្រមបានហើយ គឺថាមូលនិធិសប្បុរសធម៌ប៉ាខ្ញុំធ្វើមិនទាន់បានល្អទេខ្ញុំខ្លាចខ្ញុំមិនអាចចាត់ចែងបានល្អចាំលើកក្រោយទៅល្អទេ បានលើកក្រោយក៏បានត្រូវហើយ Kingsley ប្រាប់ថាមូលនិធិមីវួយកែអ្នកនាងបរិច្ចាគទឹកប្រាក់ជាអាហារូបករណ៍ឲ្យទៅផ្នែកគេពិតជាល្អ ប៉ា ណា នៅ ស់ ក្នុងឧស្សាហកម្មស្រាវជ្រាវវិទ្យាសាស្ត្រប្រកបណាស់យើងគ្រប់គ្រងអនាគតអ្នកវិទ្យាសាស្ត្រ សុំទោសដែលខ្ញុំនិយាយតាមត្រង់តាមពិតទៅខ្ញុំយល់ថាអ្នកនាងនិង Kingsley សមគ្នាណាស់ ខ្ញុំខ្លាចថាខ្ញុំមិនស័ក្តិសមនឹងគេ មិននឹងអាចទៅ គេប្រាប់ខ្ញុំថាគេទៅបែកពីមិត្តស្រីខ្ញុំថាគេត្រូវការពេលវេលាយូរព្យាបាលចិននាងច្បាស់ជានារីល្អណាស់ហើយ ក្មេងល្ងងនេះនាងជាមនុស្សស្រីនៅយ៉ាងម៉ាទីមិនស្មើនឹងអ្នកនាងទេ នារីនៅយងម៉ាទីឯង នាងជាប៉ូលីសអូសុំទោសរំលឹកពីនាងធ្វើឲ្យខ្ញុំយល់ថាអាប់យួរនាងជាប៉ូលីសស្រីនាងរស់នៅតំបន់យើងម៉ាទីស្បែកខ្មៅស្គមមិនចេះតែងខ្លួនយ៉ាងណានាងមើលទៅធន់អន់មិនគួរឲ្យរាប់រកុំថាអីខ្ញុំណាតាមពិតទៅ Kingsley និងស្រីម្នាក់នេះតាក់ទងគ្នាមិនបានយូរទេអូខ្ញុំនៅចាំយប់ថ្ងៃខួបកំណត់ពីចចមានរូបថតជុំគ្នាដែរមកនេះមកខ្ញុំបង្ហាញនេះហើយគឺជានាងស្ដាប់នាងនិយាយមុននេះស្រីនៅយើងមកទីនេះច្បាស់ជាលេងល្បិចធ្វើពុតជាខូចចិត្តឲ្យ Kingsley យល់ថាខ្លួនបានធ្វើខុសទៅមិនអាចចិត្តចោលនាងនេះមិនហៅថាថោកទាបទេហ៎មើលនាងចុះមិនដូចពួកយើងសូមបីបន្តែងមួយណាខ្ពស់មួយណាទាបគ្រាន់តែមើលក៏ដឹងដែរសុំទោសអ្នកនាងឆាយចរាចរណ៍ស្ទះពេក យឺតគឺយឺតមកយឺតគឺខុសហើយមែនទេ មែន គួរកាត់របបអាហារថ្ងៃត្រង់នាងឬអត់ គួរតែ អញ្ចឹងអង្គុយធ្វើអី សុំទោសត្រូវហើយអ្នកនាងឆាយខ្ញុំយកកាបូបអ្នកនាងមកហើយ ដៃនាងស្អាតដែរទេ សុំទោសតែលើកមុននាងថាឲ្យខ្ញុំរឿងថាមិនបានយកកាបូបចេញឲ្យអ្នកនាង ចង់តវ៉ា អត់ទេ នាងតមាត់នឹងខ្ញុំ ច្បាស់ជាអត់ហើយ ជឿថាខ្ញុំទះមាត់នាងទេ សុំទោសអ្នកនាងឆាយ គ្មានអីទេទៅវិញចាស់ គឺមាន និយាយមក អ្នកស្រីចៅនៅសមាគមសប្បុរសធម៌ខលមកគាត់ចង់បានព័ត៌មានខ្លះៗពីការចូលជាសមាជិក សមាជិកអីគ្រាន់តែជាសមាគមអន់ខ្ញុំមិនចង់បន្ទាបតម្លៃខ្ញុំជាអ្នកណាប៉ាខ្ញុំជាអ្នកណាប្រើខួរនាងគិតមើលផងនាងគួរបដិសេធយូរហើយ ចាខ្ញុំដឹងថាធ្វើមិនហើយខ្ញុំចង់រំលឹកអ្នកនាងទៀតថារៀងរាល់ឆ្នាំយើងមានការបរិច្ចាគនៅមូលនិធិសុខុមាលភាពប៉ូលីស PPOB ថាពួកគេចង់ធ្វើកម្មវិធីគម្រប់ខួប10ឆ្នាំនៅឆ្នាំនេះពួកគេចង់ជួបអ្នកនាងពិភាក្សាលម្អិតពីកម្មវិធី បានហើយរៀបចំរួចចាំប្រាប់ខ្ញុំ ចា 「
នាងមកវិញហើយមកវិញហើយ ស្រីមុតស្រួចមានទិញបានបន្តោងសោមាន4ពណ៌បានដែរទេ ទិញបានខ្លះខ្មុំ PTU ហើយឡានល្បាតមួយភាគ43ខ្ញុំទិញបានទេ ទិញបានទាំងអស់ហ្នឹង ហេ អរគុណស្រីមុតស្រួចតម្រង់ជួយចាំទិញយូរដែរទេ ត្រូវហើយដឹងអត់តកតាខ្លាំងខ្មុំ PTU នេះខ្ញុំក៏ចង់បានដែរតែសោះតែមួយចុងក្រោយ ថា នេះ ម៉េ ទេ ចសល់មួយចុងក្រោយចឹងឲ្យនាងចា មិនអីទេលើក្រោយមានលក់ទៀតហើយ ចឹងអរគុណ ខ្ញុំប៉ៅនាងផឹកល្អទេ ល្អអរគុណណាតែខ្ញុំមានបញ្ហាមួយរត់ពេលដែលលោកឈីចូលចិត្តសោះមួយចុងក្រោយត្រូវប៉ូលីសស្រីម្នាក់ក្បែរខ្ញុំទិញបាត់ទៅហើយឱកាសគេផលិតលក់ម្ដងទៀតនោះគឺគ្មាននោះទេ សាកទៅសុំនាងទិញលោមើលលោកឈីគាត់ចង់បានណា ខ្ញុំទៅសួរហើយតែគាត់ថាគាត់ទិញឲ្យជំនួយការស្នងការ អញ្ចឹងយ៉ាប់ហើយក ុំតាន់ភ័យអីស្រីមុតស្រួយគាត់នឹងមិនខឹងនឹងនាងទេ រឿងអីខ្ញុំត្រូវខឹងនោះ លោកឈី លោកឈី គឺអញ្ចេះទេខ្វះតែបន្តិចប៉ុណ្ណោះបេះតែទិញបានទៅហើយស្អីអីរត់ពេលដែលលោកចង់បានត្រូវប៉ូលីសស្រីម្នាក់នៅមុខខ្ញុំទិញបាត់ហើយ ខ្ញុំក៏ដឹងដែរ លោកដឹងទេ ប៉ូលីសស្រីដែលឈរនៅមុខនាងគឺជាប្រពន្ធខ្ញុំមិនដឹងថាខ្ញុំផ្ញើនាងឲ្យទៅទិញ គាត់គឺអ្នកស្រីឈី សុំទោសផងខ្ញុំភ្លេចនិយាយប្រាប់នាង យ៉ាងណាខ្ញុំនៅតែចង់អរគុណស្រីមុត ថា ស្រួ មិ យ នបាច់គួរសមទេ ចូលសាច់ការរបស់យើងវិញណារាល់ឆ្នាំកំឡុងខែនេះមូលនិធិសប្បុរសធម៌មីវួយក៏គ្រប់នឹងបរិច្ចាគមកខាងសុខុមាលភាពប៉ូលីសយើងឆ្នាំនេះគម្រប់ខួប10ឆ្នាំថ្នាក់លើចង់រៀបចំកម្មវិធីស្រីមុតស្រួយគម្រោងនេះខ្ញុំបកគលឲ្យនាង ឲ្យខ្ញុំហ៎តែកម្រងនេះមានប្រវត្តិ10ឆ្នាំខ្ញុំទៅតែមកខ្លាចធ្វើមិនបានល្អ នាងចូលថ្មីមិនទាន់មានសម្ពាធច្បាស់ជាមានកំណត់ថ្មីរៀបចំតាមបេះដូងនាងចុះណាមើលរួមការងារនឹងចាំគាំទ្រនាងណា Yes ណានាងចង់ទៅណា ទៅសន្តាគារគួនស៊ីងតែកុំអីទៅឆ្នេរសែនឌីវិញ អេត្រៀនខ្ញុំឃើញហើយចេញមកអេត្រៀនបាក់ទ្វារ អ្នកណាមកស្រែកអី ម្នេះទេយូនតែទៀតសន្តិសុខនឹងមកជាហើយ អេត្រៀនខ្ញុំឃើញអស់ហើយឆាប់ចេញមកលោកនៅក្នុងបន្ទប់ជាមួយស្រីឆាប់ចេញមក ស្ងាត់វិញហើយ ទៅវិញលឿនម្លេះ បានហើយឈប់គប់ទៀតទៅ ខ្ញុំចេញពីធ្វើការនៅម៉ាកាវថាមករកលោកដើម្បីសប្រៃឥឡូវត្រូវលោកសប្រៃវិញ សុំទៅនីកូលខេលីនាង ខេលីលើកមុនលោកថាមែនឌីហេតុអីមានខេលីដែរ នាងមិនសប្បាយចិត្តបងកំដរនាងទេជឿបងទៅ អើខ្ញុំជឿបានយ៉ាងម៉េចមិនសប្បាយចិត្តហេតុអីត្រូវមកកន្លែងលោកហេតុអីត្រូវចូលបន្ទប់លោក នាងមិនស្រួលខ្លួន មិនស្រួលខ្លួនណាហេតុអីឈរនៅរៀនហាលផឹកស្រាក្រហមបាន អូនមិនជឿបងមែនទេអូនក៏ដឹងស្រីស្រីចូលចិត្តបងខត់មិនបានទេអូនក៏គូតែជុលអារម្មណ៍បងចំពោះអូនគូគិតឲ្យច្បាស់ជាងនេះ មានធ្លាប់គិតពីខ្ញុំទេខ្ញុំប្រាប់ខ្លួនឯងថាមិនឃើញផ្ទាល់ភ្នែកខ្ញុំមិនជឿអ្នកណាទេតែប្រាប់ខ្លួនឯងថាលោកល្អនឹងខ្ញុំ ពិតមែនហើយត្រឹមល្អនឹងអូនគឺគ្រប់គ្រាន់ អត់ ហើ ទេ យ ថ្ងៃនេះខ្ញុំឃើញច្បាស់ហើយខ្ញុំធ្វើមិនបាន នាងទ្រាំមិនបានខ្ញុំក៏ដូចគ្នានាងមានទំនាក់ទំនងជាមួយប្រាប់ផ្សេងនាងធ្លាប់គ្រប់ខ្ញុំទេ ខ្ញុំតាក់ទងប្រុសផ្សេងតាំងពីពេលណាទៅ គូដុនបើមិនតាក់ទងខ្ញុំក៏មិនជឿដែរ ខ្ញុំតាក់ទងឬអត់លោកដឹងច្បាស់ណាស់លោកចង់និយាយពីអី ប្រាប់នាងចុះបើចង់ឲ្យពូជើងតាក់ទងគ្នាបន្តទៅគិតមើលពីកំហុសខ្លួនឯងទៅ យប់មិញលោកស្នងការចេញបញ្ជាដោយផ្ទាល់គាត់ថានេះជារឿងក្តីរសាងត្រូវដោះស្រាយជាបន្ទាន់ យល់ហើយ ជិតដល់ពេលហើយតើយើងនេះគឺអធិការជាន់ខ្ពស់លោកលង ធ្លាប់ជួបគ្នាដែរលើកមុនអរគុណលោកណាស់ កំគូសុំអី
លោកពូនផ្នែកប្រឆាំងអ ுக ្រិតកម្មបច្ចេកវិទ្យា អូអត្តការពូនសួស្ដី សួស្ដី អត់ត្រូវហើយខ្ញុំព្រីនអ៊ីមែលគេផ្ញើមកគេផ្ញើឃ្លីបតាមអ៊ីមែលអរគុណ កុំគូសុំអី លោកប៉ាអញ្ជើញពួកគាត់អង្គុយសិនទៅសូមទោសផងអញ្ជើញអង្គុយ ការពិតទៅម៉ាដាមរៀបរាប់រឿងលម្អិតប្រាប់ពួកយើងអស់ហើយពួកយើងបានពិនិត្យមើលអ៊ីមែលដែលប្រើគម្រាមនិងបានមើលឃ្លីបហើយណា ហើយគួរឲ្យអាម៉ាស់ណាស់លោកប៉ាកុំតន់អាចបន្ទោសខ្ញុំបានទេនៅអង្គុយស្ងៀមបានទៀតចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្ញុំគឺជាជនរងគ្រោះនៅថាទៀតបើអាចមិនថតវីដេអូស្រាប់ទាំងអស់នោះទេគេក៏មិនអាចយកមកគម្រាមបានដែរទាំងអស់គ្នានេះជារឿងអាម៉ាស់ណាស់ដំបូងខ្ញុំយល់ថាមិនចង់ប្តឹងទៅប៉ូលីសទេហើយយ៉ាងណាត្រឹមលុយ10លានខ្ញុំមិនខ្លាចឲ្យគេទេតែខ្លាចគេគម្រាមរហូតហើយចុងក្រោយនៅតែផុសវីដេអូកូនប្រុសខ្ញុំដូច្នេះហើយខ្ញុំសង្ឃឹមថាប៉ូលីសនឹងឆាប់ចាប់ខ្លួនគេឲ្យបានមិនចឹងទេក្រៅពីអនាគតកូនប្រុសខ្ញុំត្រូវរលាយស្រីទាំងអស់នោះក៏ជាជនរងគ្រោះដែរព្រោះពួកនាងភាគច្រើនសុទ្ធតែតារាល្បីទាំងអស់ខ្ញុំទទួលមេរៀនម្ដងហើយលើកមុនវះកាត់ខួរក្បាលប៊ីតែមិនរួមខ្ញុំដឹងថាត្រូវធ្វើខ្លួនឲ្យល្អមិនស្មានថាវីដេអូកាលពីមុន លោកកូក៏បារម្ភអីប៉ូលីសនឹងខំឲ្យអស់ពីលទ្ធភាព អ្នកប្រកោសុំសួរថាវីដេអូទាំងអស់នោះលោកទុកណែណា ខ្ញុំប្រយ័ត្នខ្លាំងណាស់បន្ទប់ខ្ញុំមានកុំព្យូទ័រ2គ្រឿងមួយគ្រឿងទុកសម្រាប់ចូលអ៊ីនធឺណិតនិងដំឡើងកម្មវិធីការពារមេរោគទំនើបបំផុតមួយគ្រឿងទៀតផ្ទុកឯកសារសម្ងាត់រួមទាំងវីដេអូទាំងនោះ ពួកយើងសុំកុំព្យូទ័រ2គ្រឿងនោះទៅស៊ើបអង្កេតបន្ថែមបានទេ អញ្ចឹងមានគេមើលកាន់តែច្រើនហើយលោកប៉ា លោកកូជឿជាក់លើប៉ូលីសចាស់ពួកយើងធ្វើដោយសង្ឃឹមថាអាចជួយពួកលោកបាន យើងត្រូវដឹងជនសង្ស័យបានឃ្លីបមកពីណាគេផ្ញើអ៊ីមែលមកគម្រាមឆាប់នេះគេនឹងប្រាប់ពីរបៀបដែលផ្ញើលុយអ្នកទាំងពីរគួរតែប្រយ័ត្ន មិនខុសទេសង្ឃឹមពេលនោះនឹងជូនដំណឹងពួកយើង ប្រកបណាស់ សុំសួរលម្អិតពីលោកគូម្ដងទៀតគេចាំថាបានប្រើកុំព្យូទ័រ download file ពីមិត្តភ័ក្តិមិត្តម្នាក់នោះគួរជាអ្នកផ្ញើវីដេអូឲ្យគេមើលជារឿយហើយគេក៏បាន download file ដូចរាល់ដងសង្ស័យជាទំនង hack ចូលកុំព្យូទ័រមិត្តភ័ក្តិរបស់គេជួយមកហើយនឹងមកចូលមេរោគនៅពេលនេះសូមមកថាកុំព្យូទ័រអេអ្នកប្រកោគឺចូលប្រើអ៊ីនធឺណិត file វីដេអូគឺមានផ្ទុកមេរោគបានផ្ញើអ្នកប្រកោតាមអ៊ីនធឺណិតខ្ញុំនឹងជើញនឹងអ្នកប្រកោហើយគាត់ថាវីដេអូដែលល្អមើលជាងគេគឺគាត់បានផ្ទុកនៅក្នុងកុំព្យូទ័រ B ដែលជាកុំព្យូទ័រមិនប្រើអនឡាញលើនេះគឺជាវីដេអូដែលមានគុណភាពនិងមានកម្រិតច្បាស់ល្អណាស់គឺមានទំហំច្រើនជាងមេហ្គាបៃតដូច្នេះគឺគាត់ប្រើដូចតភ្ជាប់បញ្ចូលវីដេអូពីកុំព្យូទ័រ A ទៅកុំព្យូទ័រ B អញ្ចឹងមេរោគនៅក្នុងកុំព្យូទ័រ A បានចូលទៅកុំព្យូទ័រ B តាមវីដេអូ មិនខុសឡើយខណៈដែលកុំព្យូទ័រទាំងពីរកំពុងតែបញ្ចូលកុំព្យូទ័រ A គឺនៅអនឡាញនៅឡើយក្នុងពេលជាមួយគ្នាដែរមេរោគគឺអាចអាប់ដេតចូលព័ត៌មានកុំព្យូទ័រ B ខ្ញុំជឿថានេះគឺជារបៀបដែលជនសង្ស័យមានវីដេអូស្រាប់ស្រាលរបស់អ្នកប្រកោណា អរគុណលោកពូនឥឡូវយើងដឹងថាវីដេអូត្រូវជនសង្ស័យយកបានដោយរបៀបណាហើយតែថាអាចទៅរួចឬអត់បើចង់រកអត្តសញ្ញាណនិងទីតាំងជនសង្ស័យតាមរយៈអ៊ីនធឺណិត ជនសង្ស័យគឺប្រើ IP คล้ายៗដើម្បីលាក់បាំងអត្តសញ្ញាណនិងទីតាំងកុំព្យូទ័ររបស់ខ្លួនគេបានផ្ញើឃ្លីបតាមអ៊ីមែលសេរីដែលនៅបរទេសពួកគេឆែកដឹងថាអ៊ីមែលសេរីគឺនៅអាសង់ទីនហើយជាមិនអាចរកឃើញប្រភពទេជនសង្ស័យម្នាក់នេះគឺពិតជាឆ្លាតណាស់គឺសរសេរកម្មវិធីនិងផ្ទុកមេរោគសូម្បីកម្មវិធីការពារមេរោគចំនួនចុងក្រោយក៏មិនអាចការពារបានម្នាក់នេះពិតជាពូកែកុំព្យូទ័រណាស់ យើងទើបតែទទួលបានអ៊ីមែលថ្មីប្រាប់ពីទីកន្លែងនិងពេលវេលាយកលុយទៅសង្ឃឹមថាលុយ10លាននេះគេនឹងព្រមឲ្យឃ្លីបពួកយើងវិញមិនអាចទៅរួចទេគេអាចនឹង copy បានតាមចិត្តគេថានឹងឲ្យមែនតែមិនត្រូវជឿទេវិធីតែមួយគត់គឺត្រូវចាប់គេឲ្យបានម៉ាដាមស្អែកនេះត្រូវចាប់គេឲ្យបាន ពួកយើងនឹងខំប្រឹង ឧបករណ៍តាមដាននៅមកកប់នៅក្នុងកាបូបនេះបើចាប់ជនសង្ស័យនៅនឹងកន្លែងមិនបានទេនោះយើងនឹងអាចប្រើ GPS ដើម្បីតាមដានគេម៉ាដាមនៅទីតាំងជនសង្ស័យទទួលលុយពួកយើងមករៀបចំមកហើយ អ
ឆ្មាប្រុសឆ្មាស្រីបន្តដាក់ទេផនេះជុំកាបបលុយដាក់សម្រាប់ខាងមុខឆ្មាប្រុសឆ្មាស្រីដល់ពេលស៊ីចំណីហើយកណ្ដាលចិត្តចេញមកស៊ីចំណីហើយណាធ្លាប់ពេកឈប់គ្នាយើងនៅមើលផ្លូវធំនៅភូមិរោងចក្រខាងក្រោយគ្មានអ្វីគួរសង្ស័យទេឬកណ្ដុរដឹកក្លិនមុនទៅឃើញគ្នាយើងច្រើនទើបរត់ពួនកលៀតបាត់ទៅមិនអាចទេខ្ញុំថាទោះបីជាគេដឹងមុនក៏គេត្រូវការលុយដែរកណ្ដាលកំពុងតែហោះលើមេឃប្រយ័ត្នផងជនសង្ស័យអាចនឹងប្រើកន្ទុកលុយជួយកបោកលុយទៅខ្ញុំថាកណ្ដាលមិនចង់មកចំណីនោះទេជាស្ទូរបស់ស្អីហ្នឹងមិនដូចជាតពួកទេបែបនេះពួកកបោកលុយបានយ៉ាងម៉េច直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在。